ហ្នឹងហើយចង់និយាយប្រាប់ថាបងប្អូននៅស្នាវិស័យកីឡាវណ្ណាងទូកណានេះហើយម្ចាស់ពានផ្នែកលបឿនឆ្នាំ2010អត់មានកលាយអត់មានភូតភរទេបាទគឺស្រីម៉ៅក្រាំងយើគ្រាន់តែថាពេលដែលគេថាកាត់ព្រាត់អត់នៅកាត់ទេគឺចុះមកក្រុងតាខ្មៅដើម្បីបន្តបេសកកម្មហើយអុំដោយដៃផ្ទាល់នឹងចវាហ្នឹងអត់មានទូកសណ្ដោងអីទេគឺចំណុះឆ្នាំ2010ខ្លាំងណាគិតមើលទៅបាទចម្ងាយតាំងពីបរមរាជវាំងមករហូតមកដល់លើក្រុងតាខ្មៅមិនធម្មតាទេហ្នឹងហើយម្ចាស់ពាន2010ហើយលឺលហៀងលហៀងថាអាចនឹងក៏ក្រើកវិញហើយឆ្នាំ2025នេះរងចាំមើលពាក់កណ្ដាលខែ6នេះមើលបាទឬថានឹងអាចជួសជុលដូរក្តារដូរអីផងបាទអញ្ចឹងអាចនិយាយបានថាម្ចាស់ពាន2010អាចនឹងវិលត្រឡប់ទៅរកសមរភូមិវិញហើយបងប្អូនរងចាំមើលទាំងអស់គ្នាបាទ។